នមត្ថុរតនតិយសៈវន្តិមិខ្ញុំកណាសូមលើកកំបងគងអញ្ជលីក្រាបនមស្ការដៅចំពោះគុណរតនត្រ័យទាំង3មានព្រះពុទ្ធពធព្រះសង្ឃជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ក្រាបនមស្ការដល់មន្ត្រីសង្ឃនៅក្នុងព្រះរាជាណាចក្រកម្ពុជាគ្រប់ឋានានុក្រមទាំងអស់ដោយគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ហើយចម្រើនពរញាតិញោមជាពុទ្ធបរិស័ទពុទ្ធសាសនិកជនទាំងអស់ដែលនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្តីហើយនឹងនៅក្រៅស្រុកដោយមន្ត្រីធัวផងដែរចឹងហើយខ្ញុំកណាអាត្មាភាពដែលផ្សាយចេញអំពីមណ្ឌលវិបស្សនាធុរៈស្រុកបន្ទាយស្រីដោយមន្ត្រីធัวផងដែរចឹងហើយផ្លេចផ្លេចគឺពេលវេលាវាមិនចាំយើងទេញោមថ្ងៃនេះគឺជាថ្ងៃពហុពីកើតខែមិញឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រង់ថ្ងៃទី30ខែមករាឆ្នាំ2025ហើយចូលឆ្នាំចិនក៏មិនទាន់បានបញ្ចប់នៅឡើយទេមិនចេះហើយខ្ញុំកណាសូមថ្លែងអំណរគុណដល់ពុទ្ធបរិស័ទនៅស្រុកបន្ទាយស្រីក្តីហើយពុទ្ធបរិស័ទនៅខេត្តសៀមរាបដែលបានចូលរួមនៅក្នុងការជាវការ៉ូការ៉ូកន្សែងដើម្បីក្រាលរោងបាយចឹងក៏សូមអនុមោទនាចឹងហើយញាតិញោមគឺពុទ្ធបរិស័ទយើងគឺដោយសារតែមានសំណួរញោមគាត់បានសាកសួរចឹងខ្ញុំកណាអាត្មាភាពនឹងឆ្លើយសំណួរហ្នឹងគាត់ថាតើមានធាតុផ្សំអ្វីរបស់វត្តឬក៏មជ្ឈមណ្ឌលហ្នឹងដើម្បីឲ្យរចនាសម្ព័ន្ធនោះបានល្អចឹងសាធុសប្បុរសញាតិញោមដែលជាពុទ្ធបរិស័ទជាពិសេសគឺអ្នកដែលកាន់ពុទ្ធសាសនាយើងខ្លះក៏បានដឹងខ្លះក៏មិនបានដឹងពីព្រោះអ្នកកាន់ពុទ្ធសាសនាមួយចំនួនខ្លះគឺដូចយើងកាន់ទឹកសុទ្ធចឹងញោមកាន់ទឹកសុទ្ធគឺកាន់របស់អ្វីមួយចឹងទៅយើងក៏អត់ច្បាស់ពោចឹងនៅពេលណាដែលយើងអត់ច្បាស់យើងចេះតែតាមគ្នាញោមជឿតាមតតាមគ្នាចឹងទៅដោយសារมันបានការស្ដាប់ផងចឹងហើយក៏ការសិក្សានឹងគឺមានកម្រិតញោមហើយញោមមួយចំនួនខ្លះគាត់សិក្សាបានតិចក៏ពិតមែនប៉ុន្តែគាត់អាសាស្ដាប់សារស្ដាប់អ្នកប្រាជ្ញបណ្ឌិតអីទៅតាម YouTube ក្តីទៅតាមវិទ្យុក្តីហើយទៅតាមបណ្ដាញសង្គម Facebook ដូចជាអ៊ីនធឺណិតអីជាដើមហ្នឹងមូលហេតុអីខ្ញុំកាលណាថាអញ្ចឹងដោយសារគាត់រវល់ច្រើនកិច្ចការងារចិញ្ចឹមជីវិតនឹងច្រើនហើយសម័យបច្ចុប្បន្ននេះគឺជំពាក់អង្គការច្រើនទៀតញោមអញ្ចឹងអត់សូវមានពេលទេណាញាតិញោមប៉ុន្តែញោមឆ្លៀតបានខ្លះណាញោមឆ្លៀតធ្វើទានបានខ្លះអញ្ចឹងទៅរក្សាសិលបានខ្លះអញ្ចឹងទៅភាវនាបានខ្លះអញ្ចឹងទៅញោមណាញោមឆ្លៀតញោមឆ្លៀតបានអញ្ចឹងសាធុសប្បុរសញាតិញោមជាពុទ្ធបរិស័ទក្បាលវត្តនេះញោមដឹងហើយនៅក្នុងវត្តនៅក្នុងអារាមហ្នឹងគឺត្រូវតែមានហោត្រៃសម្រាប់តម្កល់គម្ពីរក្បួនច្បាប់ផ្សេងផ្សេងទុកក្នុងវត្តក្នុងអារាមហ្នឹងឬក្នុងមណ្ឌលហ្នឹងនឹងមួយពីរហ្នឹងគឺបេះដូងវត្តហ្នឹងគឺព្រះវិហារឬក៏បោតសម្រាប់ធ្វើកិច្ចសម្រាប់ធ្វើកម្មអីផ្សេងផ្សេងហ្នឹងប៉ុន្តែនៅក្នុងមណ្ឌលយើងនេះគឺមានកន្លែងបញ្ចវគិភិក្ខុហ្នឹងគឺយើងកំណត់កន្លែងហ្នឹងបងប៉ុន្តែទៅមុខទៀតហ្នឹងចាំមើលគ្រោះជាមួយមេសិនបងព្រះគ្រូព្រះអនុគណហ្នឹងបើយើងថាលទ្ធភាពដោយសារតែញោមហ្នឹងគាត់អត់បានលក់ដីឲ្យទៀតបងចឹងហើយយើងសម្រួលប៉ុណ្ណឹងបើមិនយើងដាក់កន្លែងចវគិបញ្ចវគិនោះមានដំបូលញោមណាមានដំបូលហ្នឹងក៏ត្រូវការញោមទៀតដែរបងជួយបើយើងរៀបចំទោះបីកន្លែងទូចមិនបើយើងរៀបចំបានស្អាតគឺល្អមែនទែនញោមណាព្រោះធ្លាប់ឮគេនិយាយទេញោមគេថាកន្លែងមានក៏វត្តកន្លែងក្រក៏វត្តបងណាដោយសារញាតិញោមមានឱកាសទៅបំពេញបុណ្យទៅធ្វើនៅសេចក្តីល្អនៅក្នុងវត្តហ្នឹង បើកំបានវត្តញោមមានបានធ្វើអីបងណាញោមចឹងយើងអាចបំពេញអាចធ្វើបានចឹងដូចនៅកន្លែងមជ្ឈមណ្ឌលនេះជាកន្លែងថ្មីផងញោមដែលបដូចផ្ដើមដោយលោកគ្រូព្រះអនុគណពោដូចផ្ដើមឡើងញោមនៅកន្លែងហ្នឹងគឺដើម្បីឲ្យចិត្តភូមិចិត្តស្រុកផងហើយញោមបដិបត្តិស្រួលហើយញាតិញោមពុទ្ធបរិស័ទនឹងធ្វើដំណើរមកពីខាងសៀមរាបមកពីខាងអីវាចំកណ្ដាលញោមណាអញ្ចឹងវាចិត្តផ្លូវផងញោមអាចចូលមកថ្វាយអង្គមចូលមកធ្វើសក្ការៈបូជាឬក៏ញោមចង់មកធ្វើសមាធិអីអាចអញ្ជើញមកបានព្រោះបើសិនបើយើងឡាយតកិច្ចការងារហ្នឹងចាំពេលទំនេរហ្នឹងអត់មានទេញោមអូមនុស្សយើងរកពេលទំនេរមិនបានទេបងអ្នកខ្លះតាំងចាំខ្ញុំកណាតនីសិនចាំកូនខ្ញុំកណានឹងរៀបការសិនចាំក្មួយខ្ញុំកណានឹងមានគូសកលសិនអត់ទេញោមអ្នកខ្លះនឹងស្លាប់ទៅទាំងមិនបានឲ្យទៀនស្លាប់ទៅទាំងមិនបានមានមិនបានរក្សាសិលស្លាប់ទៅទាំងបានចម្រើនមេត្តាភាវនាអញ្ចឹងគួរស្ដាយទេញោមដែលអត្តភាពជាមនុស្សយើងបានកើតមកហើយនេះវាស្លាប់ទៅដោយមិនបានធ្វើអីសោះណែអញ្ចឹងនៅក្នុងទីអារាមមួយមួយហ្នឹងគឺត្រូវតែមានហោត្រៃសម្រាប់តម្កល់គម្ពីរក្បួនច្បាប់នៅក្នុងហ្នឹងទី1ទី2ហ្នឹងបេះដូងវត្តនឹងគឺព្រះវិហារហ៎ញោមព្រះវិហារប៉ុន្តែកន្លែងខ្ញុំកណាហ្នឹងគឺមានកន្លែងបញ្ចវគិ្គហ្នឹងដែលបេះដូងមជ្ឈមណ្ឌលណាបេះដូងជាមណ្ឌលអញ្ចឹងញាតិញោមអាចចូលរួមបានហើយ3ហ្នឹងគឺក្រពះវត្តគឺសាលាឆាន់សាលាឆាន់ហ្នឹងរោងបាយហ្នឹងឯងញោមកំពុងធ្វើហ្នឹងបងរោងបាយហ្នឹងហើយមួយទៀតហ្នឹងគេសម្រាប់រៀបចំពិធីបុណ្យហ្នឹងគេថាសាលាធម៌មួយទៀតញោមណានៅកន្លែងផ្សេងផ្សេងមានព្រោះសាលាធម៌ហ្នឹងយើងត្រូវតែរៀបចំដែរញោមវាត្រូវមានព្រះវិហារឬក៏បតរោងបាយសាលាធម៌ញោមសាលាធម៌រឿងធំបន្តិចនឹងសាលាធម៌ហ្នឹងពេលញាតិញោមពុទ្ធបរិស័ទអីអញ្ជើញមកទៅក៏យើងស្រួលញោមបើធំទៀតគឺសម្រាកសម្រាននៅក្នុងហ្នឹងបងនៅក្នុងហ្នឹងទាំងអស់ហើយធ្វើកម្មវិធីដោយសមាធិអីវាស្រួលផងញោមកម្មវិធីបន់ដោយអ្នកស្រុកអ្នកភូមិនឹងគាត់ថាខ្ជិលណាឆ្លងឆ្នាំឬកម្មវិធីអីហ្នឹងទៅធ្វើនៅគោកព្រីងតោះបងណាដូចជាអ្នកភូមិថ្មីមិនថាអ្នកណាទេញោមឲ្យតែចង់មកនឹងមកធ្វើនៅកន្លែងនេះគឺទទួលបងញោមចង់មករៀបចំធ្វើបន់នៅទីនេះឧទាហរណ៍ថាមុនលោក5អង្គមាននេះស្រាប់បើញោមមុនលឹះនោះយើងអាចមុនពីក្រៅមកទៀតបងនឹងគឺរៀបចំធ្វើអញ្ចឹងញោមរៀបចំឲ្យបានស្អាតអញ្ចឹងហើយចំណុចទី4ហ្នឹងគឺសរសៃឈាមវត្តឬមជ្ឈមណ្ឌលហើយតកតងនឹងសរសៃឈាមនេះសាធុសប្បុរសញាតិញោមដែលជាពុទ្ធបរិស័ទសរសៃឈាមនេះសរសៃឈាមខាងក្នុងនិងសរសៃឈាមខាងក្រៅបងអញ្ចឹងសរសៃឈាមខាងក្នុងគេត្រូវរៀបចំរចនាសម្ព័ន្ធយ៉ាងម៉េចខ្លះសរសៃឈាមដែលធំជាងគេនៅក្នុងវត្តចៅអត្តកាសូត្រស្ដាំសូត្រឆ្វេងមកទៀតមកបើមានព្រះសង្ឃច្រើនចឹងទៅវារៀបចំអីលេខាមួយទៀតញោមលេខាឧទ្ទេសភឿតអ្នកចាត់ចែងភឿតហើយប្រហែលញោមវិន័យធោវិន័យធោវត្តហ្នឹងអាហ្នឹងនិយាយខ្ញុំកណានិយាយតែវត្តធំធំទេអញ្ចឹងប្រហែលញាតិញោមណាញោមរឿបមកប្រហែល1ចៅអត្តកា2សូត្រស្ដាំ3សូត្រឆ្វេង4លេខា5វិន័យធោ6អ្នកចាត់ចែងព្រះសង្ឃទៅខាងក្រៅឬក៏ពេលគេមកមន់ព្រះសង្ឃអីហ្នឹងគឺមកតាកតងលោកនឹងតែម្ដងញោមនឹងគេថារៀបចំរចនាសម្ព័ន្ធនៅក្នុងវត្តគឺខ្សែឈាមខាងក្នុងញោមហើយខ្សែឈាមខាងក្នុងហ្នឹងត្រូវមានបញ្ចូលបើយើងនិយាយស្រួលស្ដាប់ទៅមានតែ3ទេញោមខ្សែឈាមខាងក្នុងហ្នឹងព្រោះភាគច្រើនគេយកតែមេនិងអ្នកដែលគ្រប់គ្រងធំជាងគេនៅក្នុងវត្តហ្នឹងចៅអត្តកាអាចារ្យគណៈកម្មការ ហ្នឹងអាហ្នឹងខ្សែឈាមខាងក្នុងណាញោមប៉ិនបើយើងរាប់ទាំងអស់តាអ្នកដែលនៅទាំងអស់ហ្នឹងគឺត្រូវតែសាមគ្គីគ្នាហើយមិនមែនជាបុគ្គលដែលគិតតែប្រយោជន៍ខ្លួនឯងទេគឺត្រូវតែគិតប្រយោជន៍រួមញោមគិតប្រយោជន៍រួមនៅក្នុងវត្តគិតប្រយោជន៍រួមនៅក្នុងមជ្ឈមណ្ឌលនឹងតែម្ដងហ្នឹងអាហ្នឹងគឺជារឿងពិតប្រាកដញោមប៉ុន្តែខ្ញុំកាលណាព្រឹកមិញដើរទៅកន្លែងជាងបងជាងគាត់ថាអ្នកប៊ូសយើងហ្នឹងបើប៊ូសអត់មានប្រពន្ធឲ្យគ្រប់គ្រងវត្តល្អនឹងនិយាយតាមគាត់ទេប៉ុន្តែអាហ្នឹងព្រះក៏លោកសំដែងចឹងដែរញោមប៉ុន្តែចង់និយាយថាមនុស្សវាមានល្អវាមានអាក្រក់ញោមដូចអ្នកខ្លះមានប្រពន្ធដែរញោមប៉ុន្តែពេលមកប៊ូសហើយគឺលះទាំងអស់ញោមហ្នឹងលះទាំងអស់គេថាអ្នកប៊ូសលះបង់ណាញោមណាអ្នកប៊ូសលះបង់ហ្នឹងអត់បានគិតអីទេញោមគឺគិតតែទី1គឺរៀបចំរចនាសម្ព័ន្ធនៅក្នុងវត្តគឺកសាងសមិទ្ធផលនានានៅក្នុងវត្តដើម្បីឲ្យបានល្អបានស្អាតណាទី2ហ្នឹងគឺធនធានមនុស្សទី3ហ្នឹងគឺចែករំលែកដល់អ្នកដែលក្រខ្សត់ទី4ហ្នឹងគឺផ្សព្វផ្សាយធัวនៅក្នុងគម្ពីរបត្រៃបិដកដើម្បីឲ្យញាតិញោមមានឱកាសបានស្ដាប់ព្រះធម៌ផងណាញោមបើអាហ្នឹងជារឿងពិតប្រាកដណាស់ញោមចឹងលោកឲ្យគាត់និយាយហ្នឹងក៏អាត្មាក៏មិនបានជាគ្រប់ត្រូលមតិរបស់គាត់ដែរប៉ុន្តែវាដូចមួយយ៉ាងដែរញោមនិយាយអញ្ចឹងញោមថាអាងតែខ្លួនឯងប៊ូសអត់ប្រពន្ធចេះតែគ្រប់ត្រូលខ្លួនឯងមិនមែនទេញោមអាហ្នឹងគឺជាការពិតប្រាកដណាស់បើហើយចំណុចមួយទៀតញោមបានសាកសួរថាសប្បុរសនិងបណ្ឌិតនឹងដូចគ្នាអត់អាត្មាឆ្លងទៅនោះតិចទៅការពិតសប្បុរសនឹងมันអាចคล้ายទៅជាបណ្ឌិតបានទេញោមហ្នឹងបើសិនបើសប្បុរសនឹងមានចំណេះដឹងមួយទៀតអានឹងคล้ายជាបណ្ឌិតញោមបើមានចំណេះដឹងព្រោះពាក្យថាបណ្ឌិតគឺអ្នកប្រាជ្ញនឹងគឺអ្នកចេះដឹងបើអ្នកចេះដឹងគ្រប់ជ្រុងជ្រោយបានគេហៅថាបណ្ឌិតឬក៏អ្នកដែលបានទៅសិក្សាសាលាចិនខ្ពស់អីជាដើមហ្នឹងបើបានថាបណ្ឌិតព្រោះបណ្ឌិតហ្នឹងវាមានបណ្ឌិតក្នុងសាលាបណ្ឌិតក្រៅសាលាមានបណ្ឌិតញោមបណ្ឌិតក្នុងសាលាបណ្ឌិតស្រាវជ្រាវបណ្ឌិតកិត្តិយសមានច្រើនញោមច្រើនប្រភេទអញ្ចឹងអានោះសត្វលក្ខណៈបណ្ឌិតទាំងអស់ប៉ុន្តែតាមភាសាធัวថាឲ្យអ្នកណាមួយដែលមានគុណធម៌ខ្ពស់គេហៅបណ្ឌិតប៉ុន្តែទើបមានចំណេះដឹងទៀតណាញាតិញោមបងមានចំណេះដឹងទៀតចឹងអានឹងខ្ញុំកាលណានិយាយទៅសែឈាមខាងក្នុងញោមចឹងទៅសែឈាមខាងក្រៅវិញមិនម៉េចញោមមានគេរៀបចំគណៈកម្មការភូមិមួយទៀតបងគណៈកម្មការវេនបងដោយតាមវត្តអារាមខ្លះហ្នឹងគឺមានវេនដាក់សម្រាប់ត្រួតចង្ហាន់ព្រះសង្ឃអីហើយទេវតាដែលធំជាងគេនៅក្នុងភូមិនៅក្នុងស្រុកគឺទី1មេភូមិទី2មេឃុំត្រូវតែតំណាក់តំណងជាមួយនឹងសរសៃឈាមខាងក្នុងគឺចៅអត្តកាហ្នឹងតែតំណាក់តំណងសរសៃឈាមខាងក្រៅហ្នឹងអាហ្នឹងគឺដែលញាតិញោមពុទ្ធបរិស័ទបានស្ដាប់នឹងខ្ញុំកណាអាត្មាភាពលើមកនេះគឺគ្រាន់តែចង់បញ្ជាក់ដើម្បីឲ្យញាតិញោមឲ្យឈប់ឆ្ងល់ណាញោមឈប់ឆ្ងល់បងហើយអាគ្រាន់តែខ្ញុំកណាអាត្មាភាពសំណុំពោញាតិញោមពុទ្ធបរិស័ទនឹងកុំខ្លាចវត្តនឹងគឺមានជាងផ្ទះយើងញោមសួរឲ្យកន្លែងវត្តនឹងគឺមានរៀបចំមានរចនាសម្ព័ន្ធឲ្យគ្រប់ញោមជាពិសេសគឺទាំងការកសាងនិងធ្វើសមាធិអីជាដើមហ្នឹងយើងត្រូវតែមានគ្រប់វត្តអារាមទាំងអស់ហ្នឹងហើយសាលាអីក៏ត្រូវមានដែរអាហ្នឹងគ្រាន់ខ្ញុំកណាអាត្មាភាពលើកជាឧទាហរណ៍ខ្លីៗមកបញ្ជាក់ដើម្បីញាតិញោមពុទ្ធបរិស័ទយើងបានស្ដាប់ចឹងហើយចូលប្រធានបទថ្ងៃនេះគឺ ធានបတ်ថ្ងៃនេះគឺខ្ញុំកណាអាត្មាភាពលើកធានបတ်ធានបတ်2ហ្នឹងគឺភ្ជាប់គ្នាតែម្ដងញោមដើម្បីញោមបានស្ដាប់នឹងហើយដោយសារតែញោមគិតស៊ូផងក៏ដាក់ប្រធានបទនឹងចូលហើយប្រធានបទនឹងគឺទោសនៃអ្នកដែលប្រព្រឹត្តបាណាតិបាតហើយនឹងមនុស្សកំណាញ់ស្វិតញោមធានបទដាក់ចឹងបងហើយសាធុសពរោះញាតិញោមដែលជាពុទ្ធបរិស័ទក្នុងបច្ចុប្បន្ននេះតើនិយាយទាំងលោកយាយលោកតាដែលមករក្សាសិលនៅក្នុងវត្តហើយញាតិញោមពុទ្ធបរិស័ទដែលរក្សាសិលនៅផ្ទះបើសិនបើយើងមិនបានលះបាណាតិបាតហើយតែយើងរស់នៅបានសុខទេញោមអត់បានសុខទេណាបងណាចឹងបាណាតិបាតហ្នឹងគេរាប់តាំងពីសត្វតូចសត្វធំព្រោះនៅក្នុងអង្គបាណាតិបាតហ្នឹងវាមានអង្គប្រហែលញោមដូច5បងបាណោសត្វមានជីវិតបាណសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវិធកៈចិត្តតាំងគឺនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេនមរណੰសត្វស្លាប់ដោយព្យាយាមនោះណាចឹងសងាយហ្នឹងគឺបើសិនបើយើងជួបបាណាតិបាតទាំងអស់គ្នាអត់មានប្របាកថាខ្លាចអ្នកណាបៀតបៀនខ្លាចអ្នកណាសម្លាប់គ្នាអីទេញោមប៉ុន្តែបច្ចុប្បន្ននេះដោយសារតែជំងឺអសន្នរូញោមស្គាល់ជំងឺអសន្នរូទេជំងឺអសន្នរូហ្នឹងគឺលោភៈទុសៈហើយនឹងមោហៈណាវានៅក្នុងខ្លួនរបស់យើងបងដែលគេហៅថាកាយទុច្ចរិតវិជ័យទុច្ចរិតហើយនឹងមโนទុច្ចរិតអាហ្នឹងគេហៅជំងឺអសន្នរោគឬក៏ជាមេរោគឆ្លងញោមហ្នឹងអាជំងឺហ្នឹងវាមានទាំងអ្នកបូមានទាំងអាចារ្យគណៈកម្មការហើយនឹងពុទ្ធបរិស័ទយើងបងចឹងញាតិញោមស្គាល់ហើយជំងឺអសន្នរោគហ្នឹងចឹងអាជំងឺ3ហ្នឹងយើងអាចលះបានទេញោមកាយយើងនឹងចូលចិត្តតែសម្លាប់កាយយើងនឹងចូលចិត្តតែលួចកាយយើងនឹងចូលចិត្តតែប្រព្រឹត្តខុសប្តីប្រពន្ធអ្នកដទៃវាចារបស់យើងនឹងចូលចិត្តនិយាយកុហកវាចារបស់យើងចូលចិត្តនិយាយញុះញង់វាចារបស់យើងនឹងចូលចិត្តនិយាយចាក់ដោតវាចារបស់យើងចូលចិត្តនិយាយពាក្យរួយរាយអត់ប្រយោជន៍ញោមសង្កេតមើលទៅគឺច្រើនតែមែនតែនត្មងឲ្យទៅជួបគ្នាគឺអត់មានជាកុសលអីប្រមាណទេញោមដែលពាក្យមួយគេថាដេរិឆានកថាតិចពីនេះតិចពីនោះនិយាយដើមពីនេះនិយាយដើមពីនោះនិយាយដើមពីលោកអង្គនេះលោកអង្គនោះអាចារ្យវត្តនេះអាចារ្យវត្តនោះណាអាហ្នឹងតកតងនឹងវាចាដល់ពេលមโนទុច្ចរិតវិញចិត្តរបស់យើងនឹងគឺមិនសូវល្អប្រមាណទេញោមប្រយ័ត្នចាញ់បកវាណាញោមដល់ពេលអលោភៈនឹងវាចូលខ្លាំងពេកទៅចាប់ដើមសម្លឹងរំពៃទ្របអ្នកដតីពព្យាបាទគំនិតគុំគូនឹងចឹងទៅហើយមានមិច្ឆាទិដ្ឋិកាយយល់ឃើញខុសបងអ្នកដតីនិយាយមិនត្រូវទេបើអញនិយាយបានត្រូវណាណាអានោះសត្វតែចំណុចដែលខុសហ្នឹងញាតិញោមប៉ាន់សម្រាប់យើងដែលជាបុថុជននេះយើងដឹងតែខ្លួនយើងខុសដែរអត់បងជួនកាលអ្នកខ្លះហ្នឹងទៅគាំទ្រអាគណិតអាក្រក់ហ្នឹងទៀតញោមគណិតមិច្ឆាទិដ្ឋិហ្នឹងកាយយល់ឃើញខុសហ្នឹងគេបានឲ្យទ្រព្យសម្បត្តិតិចតួចទៅក៏នាំគ្នាទៅអស់លីងញោមភ្លេចឲ្យខ្លួនឯងធ្លាប់សាងគុណធម៌យូរមកហើយណាចឹងនៅក្នុងនោះគេចាត់ចូលជាទ្វាញោមកាយទ្វាហ្នឹងគឺទ្វាកាយវិជ័យទ្វាហ្នឹងគឺទ្វាវាចាមโนទ្វាហ្នឹងគឺទ្វាចិត្តរបស់យើងនឹងតែម្ដងចឹងហើយអានៅពេលណាបើយើងមានសេចក្តីកំណាញ់យកយើងមានសេចក្តីកំណាញ់ចិត្តយើងនឹងនៅពេលណាយើងប្រព្រឹត្តនៅបាណាតិបាត នៅពេលណាយើងមានសក្តីកំណាញ់អាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គថាមានទោសញោមទោសនៅក្នុងបច្ចុប្បន្ននេះតែម្ដងអញ្ចឹងខ្ញុំកណាអាភាពនឹងលើករឿងបន្តិចដើម្បីមកបញ្ជាក់រឿងភិក្ខុជាញាតហើយនឹងប្រែតនឹងដោយសារតែញោមសំណុំពោទេប៉ុន្តែអាត្មាអាសាលើកដែរញោមរឿងនេះញោមគិតបានស្ដាប់ឮជាច្រើនបងហើយការកន្លងទៅហើយនឹងនៅក្នុងក្រុងពរាណសីញោមមានព្រះរាជាមួយព្រះអង្គគឺព្រះនាមកតវាសៈញោមបានសោយរាជសម្បត្តិនៅក្នុងនគរនោះមានព្រះរាជបុត្រមួយព្រះអង្គបងព្រះនាមបតុដ្ឋកុមារហើយព្រះរាជបុត្រអង្គនេះបានមើលងាយព្រះបច្ចេកពុទ្ធមួយព្រះអង្គញោមដោយប្រកាន់បើនិយាយទៅថាប្រកាន់មេនាគញោមណាឲ្យព្រះបច្ចេកពុទ្ធនឹងគឺថ្វាយបង្គំខ្លួនបងក៏លោកក៏ចោះពីខ្នងដំរីក៏ទៅគេថាយកអីញាតិញោមយកកញ្ចក់នឹងគេថាទៅកញ្ចក់ហើយក៏បានយកបាតហ្នឹងគឺពីព្រះបច្ចេកពុទ្ធកញ្ឆក់នេះញោមកញ្ឆក់ហ្នឹងដូចយើងទៅដណ្ដើមអញ្ចឹងពោលដណ្ដើមយកបាតហ្នឹងពីព្រះបច្ចេកពុទ្ធដែលកំពុងតែនិមន្តបិណ្ឌបាតញោមហើយក៏បានបកបំបែកជឿនកំតិចចោលញោមធ្វើឲ្យលោកហ្នឹងក៏អត់ចង្ហាន់ញាតិញោមធ្លាប់ដែរពោលធ្លាប់ធ្វើអញ្ចឹងដែរអត់ហើយនៅពេលនោះឯងគឺព្រះបច្ចេកពុទ្ធក៏បាននិមន្តទៅកាន់ញោភ្នំនន្ទៈមូលវិញហើយក៏រឿងនេះក៏សង្ខេបតែប៉ុណ្ណេះញោមហើយដល់ព្រះរាជកុមារនោះចូលទីបង្គាត់ទៅក៏បានទៅកើតនៅក្នុងអវជ័យមហានរកអស់ 84000 ឆ្នាំញោមគ្រាន់តែបកបានបន្តិចសោះណាញោម 84000 ឆ្នាំដល់អស់ផលកម្មក៏បានមកកើតជាប្រែតអត់ឃ្លានញោមដល់មកពុទ្ធកាលនេះក៏បានមកកើតនាត្រកូលអ្នកនេសាទម្នាក់ញោមនៅក្នុងអាណាខេត្តក្រុងសាវត្ថីឈ្មោះហិរិកកុមារញោមជាបុគ្គលរលឹកជាតិបានញោមចឹងហើយកុមារនេះតាំងពីធំដឹងក្តីឡើងកាលណាក៏រលឹកឃើញសក្តីទុកញោមដែលខ្លួនទៅកើតនៅក្នុងនរកប្រែតហ្នឹងបងបាននឹកឃើញរលឹកនឹកឃើញកើតសេចក្តីខ្លាចបាបហ្នឹងជាទីបំផុតញោមចឹងក្នុងគ្រូសាហិរិកកុមារហ្នឹងមានមុខរបរតែមួយគឺរបរនេសាទត្រីហ្នឹងឯងញោមរាល់តែថ្ងៃហ្នឹងគឺមេដាបៃតានឹងបងនឹងបងហ្នឹងនាំកុមារទៅដាក់លោបញោមដាក់លោបដាក់លាអញ្ចឹងញោមបើថ្ងៃដេកអស់ហើយស្រុកយើងហ្នឹងចង់សន្ទូចបងសំណាញ់ជាដើមញោមអញ្ចឹងហើយកុមារក៏ចេះតែហែកបើនិយាយទៅថាហែកលោបហ្នឹងញោមហ្នឹងហែកលោបលាយហ្នឹងគឺចាប់ត្រីរស់ហ្នឹងបោះចោលទៅក្នុងទឹកបងខ្ជិលណាដឹងជាតិហើយធ្លាប់ធ្លាក់នៅរកប្រែតហើយចឹងក៏ចេះតែហែកចេះតែហែកទៅគេខឹងញោមគេខំរោត្រីបានហ៎ដល់ពេលគេខឹងចឹងទៅគេជេរស្ដីវាយដូចម្ដេចក៏នៅតែធ្វើដូចឆ្នោះទៀតញោមហ្នឹងទោះបីលក់ឪពុកអ្នកម្ដាយបងធ្វើម៉េចក៏នៅតែធ្វើដូចឆ្នោះខ្លួនមិនចង់ធ្វើហើយចឹងហើយបានមេដាបៃតាហ្នឹងខឹងខ្លាំងណាស់ញោមក៏បានបណ្ដេញចេញពីផ្ទះឈប់ឲ្យនៅជាមួយចឹងហើយកុមារក៏ចុះពីផ្ទះដើរតាមផ្លូវទៅហ្នឹងគឺបងប្រុសហ្នឹងគឺមានសក្តីអាណិតញោមក៏បានយំសោកអង្វរមេដាបៃតាហ្នឹងគឺឲ្យហៅមកវិញតែមេដាបៃតាហ្នឹងមិនព្រមទេញោមដោយសារបើព្រមមកម្ដងទៀតដឹងថារោនិសាទឈប់បានណាកូននឹងយកចោលអស់បងហើយលោកកុមារនឹងដើរឆ្ងាយផុតពីភូមិទៅបានជួបនឹងព្រះអានន្ទញោមដែលកំពុងតែនិមន្តបិណ្ឌបាតហ្នឹងក៏ចេះតែដើរតាម ដល់រាបដល់វត្តញោមលោកក៏ស៊ូបានសាកស៊ូដំណឹងថាមេដាបេដាលះបង់ចោលហើយក៏បំបុះជាសាមណេរតាមសេចក្តីសុំរបស់កុមារនោះញោមហើយដល់ប៊ូហើយញោមទៅបិណ្ឌបាតហ្នឹងអត់បានទេញោមអត់បានសោះហ្មងអូដោយផលបាបហ្នឹងគឺកាលពីជាតិចង់និយាយថាកាលពីកើតជាទុដ្ឋកុមារហ្នឹងដែលវែកបំបែកបាតព្រះបច្ចេកពុទ្ធនៅឯងញោមញោមគិតមើលមើលទៅសយនៅក្នុងឋាននរកប្រមាណ 84000 មកកើតជាប្រែតទៀតនៅតែអាបាបកម្មនោះវានៅតែទាញមកក្នុងបច្ចុប្បន្នទៀតញោមហើយថ្ងៃមួយព្រះនន្ទក៏បាននាំទៅថ្វាយបង្គំថ្វាយបង្គំអ្នកណាញោមបងណាបាននាំទៅថ្វាយបង្គំហ្នឹងដើម្បីឲ្យកុមារហ្នឹងបានថ្វាយបង្គំព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ជ្រាបកម្មពីវរាហ្នឹងបងមួយក៏ឲ្យដោយប្រាប់ឲ្យដងទឹកញោមប្រគេនភិក្ខុសង្ឃហ្នឹងគឺឆាន់ស្រង់រាល់ថ្ងៃញោមចឹងហើយពួកភិក្ខុហ្នឹងគឺមានសេចក្តីអាណិតក៏ឲ្យបាយចំណីតាំងពីពេលនោះមកញោមដល់អាយុបាន20ឆ្នាំព្រះអនន្តក៏បានឲ្យឧបសម្បទាជាភិក្ខុមិនយូរប៉ុន្មានក៏បានសម្រេចអរហត្តផលជាព្រះអរហន្តមួយនៅក្នុងលោកញោមចឹងមានភាពអស្ចារ្យតែមែនទែនញោមចឹងកាលជាខាងក្រោយមកញាតិញោមលោកក៏បាននាំភិក្ខុ12រូបទៅធ្វើសំណាក់ធัวនៅណាញាតិញោមគឺលើកំពូលភ្នំសានុវាសីឯមេដាបេដាបងប្អូនគ្រូសាលោកនឹងគឺដល់អស់អាយុក៏បានទៅកើតជាប្រែតអត់ឃ្លាននឹងគឺនៅចន្លោះភ្នំនោះមានមឹតតូចញោមប៉ាន់ក្តិតអញ្ជុលអញ្ចឹងបងកើតដំបៅស្អុយរលួយពេញខ្លួនញោមហើយក៏មានសេចក្តីស្រេកឃ្លានខ្លាំងក៏ផឹកទឹកស៊ីបាយមិនកើតទេញោមដោយអំណាចនៃទោសបាណាតិបាតហ្នឹងអាត្មាគ្រាន់តែបញ្ជាក់ណាញាតិញោមហើយនឹងសេចក្តីកំណាញ់មិនដែលធ្វើបន់ឲ្យទៀនចឹងហើយពួកប្រែតទាំងនោះដឹងថាហិរិកៈភិក្ខុនៅលើកំពូលភ្នំសានុវាសីនោះត្រូវជាកូនជាប្អូនជាបងរបស់ខ្លួនពីជាតិមុនដល់វេលាលោកនិមន្តចោះទៅបិណ្ឌបាតញោមក៏ទៅឈោបង្ហាញខ្លួនដល់លោកនឹងប៉ុន្តែដោយសារអំណាចនៃផលកម្មញោមផលកម្មវាច្រើនពេកដែលបណ្ដាញលោកនឹងមិនអោយទៅនៅជាមួយទេញោមកាលពីមុនណាញោមដែលបណ្ដាញដែលកូនបានលេងត្រីលេងអីចឹងទៅក៏បណ្ដាញកូនចាញ់ចឹងទៅដោយបាបកម្មនឹងឯងហើយការលោកនៅជាកុមារនឹងឯងញោមបណ្ដាលបិទបាំងមិនអោយលោកឃើញឬក៏គិតនឹកដល់ឡើយញោមអត់មាននឹកដល់បន្តិចសោះញោមចឹងហើយថ្ងៃមួយប្រែតជាបងប្រុសដែលយំសោកសុំអង្វរហ្នឹងមេដាបេដាកាលដែលមេដាបេដាហ្នឹងគឺបណ្ដាញលោកហ្នឹងញាតិញោមគុណចាស់ត្រូវបានជួបនឹងលោកហើយក៏យំសោករៀបរាប់ប្រាប់ថាមេដាបេដាគ្រូសាទាំងអស់ស្លាប់ហើយបានទៅកើតជាប្រែតអត់ឃ្លានវេទនាណាស់ហ្នឹងវេទនាកើតទុក្ខណាស់ហើយមានមឹតតូចប៉ាន់ក្តិតអញ្ជុលដល់ពេលលោកលឺដូចឆ្នេះហើយក៏មានសេចក្តីសង្វេគអាណិតអាសូរពន់ពេកទៅបានលោកនឹងគឺធ្វើទាននឹងចំពោះសង្ឃញោមហើយក៏បានឧទ្ទិសផលនឹងឲ្យដល់ប្រែតទាំងនោះអញ្ចឹងហើយផលនោះក៏បានតែប្រែតជាបងប្រុសមួយប៉ុណ្ណោះញោមដល់ពេលខាងក្រោយមកទៅបានដល់ប្រែតជាមេដាបេដាហើយនឹងប្រែតជាញាតដល់តីទៀតញោមអញ្ចឹងអាប្រែតទាំងនោះក៏បានคล้ายខ្លួនជារុក្ខទេវតានៅក្នុងពេលនោះហងញោមចឹងហើយដោយអំណាចទានដែលហិរិកៈភិក្ខុជាព្រះអរហន្តលោកឧទ្ទិសឲ្យញោមធ្វើបន់ទៅឧទ្ទិសឲ្យចឹងហិរិកៈភិក្ខុហើយនឹងភិក្ខុទាំង12អង្គនាំគ្នាទៅក្រាបទូល ព្រះមានប្រភិយអំពីរឿងប្រែតនោះព្រះមានប្រភិយទ្រង់ប្រជុំបរិស័ទហើយក៏បានសម្ដែងធម្មទេសនាប្រពរឿងប្រែតហ្នឹងញោមដល់ទីបំផុតហ្នឹងទ្រង់ក៏ប្រកាសអរិយសច្ចធម៌4ប្រការញោមមនុស្សនិងទេវតាទាំងឡាយដែលបានស្ដាប់ក៏បានសម្រេចមាគផលតាមនិស័យរៀងរៀងខ្លួនណាអានេះគ្រាន់តែរឿងលើកបញ្ជាក់ថាទោះបីជាយើងមានទ្រព្យសម្បត្តិយ៉ាងណាច្រើនប៉ុណ្ណាក៏ដោយញោមទី1គឺយើងកំប្រព្រឹត្តបាណាតិបាតណាញោមទី2ចាត់យើងកំកំណាញ់ហួសហេតុពេកបងចង់បញ្ចប់ទៅគឺនឹងคลายទៅជាប្រែតហើយមួយទៀតយើងកំប៉ះពាល់អ្នកមានសិលណាញាតិញោមពុទ្ធបរិស័ទណាទោះបីញាតិញោមពុទ្ធបរិស័ទក៏ដោយអ្នកណាក៏ដោយតែប៉ះពាល់ឆ្លោះជាមួយអ្នកមានសិលរហូតដល់ទៅវ័យបាតដោយហិរិកកុមារហ្នឹងនឹងទៅសោយទុកនៅក្នុងឋាននរកប្រមាណញោម84000ឆ្នាំណាញោមគិតមើលមើលយើងតែ100ឆ្នាំផងឋានមនុស្សផងរស់ពិបាកណាអាហ្នឹងគឺជារឿងដែលខ្ញុំកណាអាត្មាភាពលើកមកនេះគឺគ្រាន់តែចង់បញ្ជាក់ដូចយើងបច្ចុប្បន្ននេះយើងឃើញច្រើនញោមទាំងរាងកាយទាំងចិត្តគំនិតរបស់យើងនឹងគឺយើងបៀតបៀនគ្នាសម្បើមញោមនឹងនិយាយអាក្រក់ដាក់គ្នារស់យើងរស់នៅអត្តភាពជាមនុស្សហ្នឹងគឺយើងប្រព្រឹត្តយើងនិយាយអាក្រក់ដាក់គ្នាប៉ុណ្ណឹងទៅហើយញោមណាចន់រំស្លាប់ទៅតែយើងនឹករលឹកទេបើអត់នឹករលឹកទេណាចាំប៉ុណ្ណឹងចោះញោមណាដោយសារតែចិត្តដល់ម៉ោងឆាន់បាត់ហើយញោមចឹងស្លេះត្រូវបញ្ចប់ប៉ុណ្ណឹងចោះញោមណាសូមអនុមោទនារៀងតិចទៅក៏មិនសូវស្រួលញោមតិចខ្លាំងញាតិញោមដឹងតិចដូចអាត្មាអត់ទេបង